ដូច្នេះខ្ញុំជាអ្នកជាប់គុកក្នុងព្រះអង្គម្ចាស់ខ្ញុំទូមានអ្នករាល់គ្នាថាចូលអោយអ្នករាល់គ្នាដើរបែបគួរនឹងការងារដែលទ្រង់បានហៅមកធ្វើចុះព្រមទាំងមានចិត្តសុភាពហើយស្លូតបូតគ្រប់ជំពូកទាំងអត់ធ្មត់ហើយទ្រាំទ្រគ្នាទៅវិញទៅមកដោយស្រឡាញ់ហើយខំប្រឹងរក្សាសេចក្តីរួបរวมគ្នារបស់ព្រះវិញ្ញាណដោយសេចក្តីមេត្រីទុកជាចំណងផងត្បិតព្រះទ្រង់មិនដែលស្ដាយអំណោយទានទ្រង់ឬការដែលទ្រង់ហៅមនុស្សណានោះឡើយដូច្នេះបងប្អូនអើយគួរឲ្យអ្នករាល់គ្នាមានចិត្តឧស្សាហ៍វិញដើម្បីនឹងធ្វើដំណើរដែលទ្រង់ហៅហើយរើសតាំងអ្នករាល់គ្នាបានពិតប្រាកដឡើយបើប្រព្រឹត្តដូច្នោះនោះអ្នករាល់គ្នាមិនដែលចំពោះឡើយមិនមែនអ្នករាល់គ្នាដែលបានរើសខ្ញុំទេគឺខ្ញុំទេតាដែលរើសអ្នករាល់គ្នាវិញទាំងតាំងអ្នករាល់គ្នាឲ្យទៅបង្កើតផលហើយឲ្យផលអ្នករាល់គ្នាបាននៅជាប់ផងដើម្បីឲ្យព្រះវរបិតាបានប្រោះប្រទានឲ្យអ្នករាល់គ្នាបានអ្វីៗដែលនឹងសូមពីទ្រង់ដោយនៅឈ្មោះខ្ញុំអោបងប្អូនអើយអ្នករាល់គ្នាឃើញថាក្នុងពួកអ្នកដែលទ្រង់បានហៅមិនសូវមានអ្នកប្រាជ្ញច្រើនខាងសាច់ឈាមឬច្រើនអ្នកមានអំណាចនិងច្រើនអ្នកដែលមានត្រកូលខ្ពស់នោះទេព្រះទ្រង់បានរើសពួកល្ងងើនៅលោកីយ៍នេះដើម្បីនឹងធ្វើឲ្យអ្នកប្រាជ្ញមានសេចក្តីខ្មាស់វិញទ្រង់បានរើសពួកកំសោយនៅលោកីយ៍នេះដើម្បីនឹងធ្វើឲ្យពួកខ្លាំងពូកែមានសេចក្តីខ្មាស់ដែលទ្រង់បានជួយសង្គ្រោះយើងហើយបានហៅយើងមកក្នុងការងារបរិសុទ្ធមិនមែនដោយការដែលយើងធ្វើទេគឺដោយដំណឹងនឹងព្រះគុណនៃទ្រង់វិញដែលបានផ្ដល់មកយើងក្នុងព្រះគ្រីស្ទយេស៊ូវក្នុងអស់ទាំងកាលត្បិតបានហៅមនុស្សជាច្រើនតែរើសបានតិចទេដូច្នេះមិនត្រូវឲ្យអ្នកមានសេចក្តីខ្មាស់ចំពោះការធ្វើបន្ទល់ពីព្រះអង្គម្ចាស់នៃយើងឬដោយព្រោះខ្ញុំជាសិស្សរបស់ទ្រង់ដែលជាប់គុកនោះឡើយចូលទ្រាំទុកលំបាកជាមួយនឹងខ្ញុំក្នុងដំណឹងល្អតាមព្រះចេស្តានៃព្រះចោ